Look net compong the snap cap side for me like tall, be on top side above VOA, be Rotterdam, Washington. Britannia top a day job channel America, look Donald Trump, but the two score carpet high put hair. Rossi banjit direct no knong car, but channel carpet cavity gag and long the knee. But time look banny ye tie, present by Britannia top a day Rossi, look Vladimir Putin, Joe Jetrup look no, look chat talk tanichi guns and bad moe, but men chip of no no day. នៅក្នុងសន្និសីទកាសែតលើកដំបូងរបស់លោកក្នុងរយៈពេលជិត 6 ខែលោកត្រាំបានមានប្រសាសន៍នៅក្នុងទីក្រុងញូវយ៉កថាបើទោះបីជាលោកពូទីនបានគ្រប់គ្រងបែកភេបរបស់លោកជាជាងបែកភេបរបស់លោកស្រីហ៊ីលារីឃ្លីនតុនខាងគណៈបកប្រជាធិបតេយ្យក៏ដោយក៏លោកនឹងនៅតែមើងមាត់ចំពោះមេដឹកនាំរុស្ស៊ីជាជាងលោកស្រីឃ្លីនតុននៅលើឆាកអន្តរជាតិលោកត្រាំបានសួរថាតើអ្នកជឿទេថាលោកស្រីហ៊ីលារីឃ្លីនតុននឹងមើងមាត់ជាងខ្ញុំ លោកបានបដិសេធថាលោកមិនបានទទួលផលប្រយោជន៍ហិរញ្ញវត្ថុនៅក្នុងប្រទេសរុស្ស៊ីនោះទេដែលលោកនិយាយថាខ្ញុំមិនមានកិច្ចព្រមព្រៀងណាមួយនៅក្នុងប្រទេសរុស្ស៊ីនោះទេមិនមានកិច្ចព្រមព្រៀងណាអាចកើតឡើងនោះទេគ្មានបំណុលនៅរុស្ស៊ីនោះទេនៅពេលសួរអំពីការលួចចូលក្នុងប្រព័ន្ធកុំព្យូទ័របែបប៉ុននឹងការបោះឆ្នោតនៅអាមេរិក ដែលក្រុមស៊ើបការណ៍សម្ងាត់អាមេរិកជឿថាបានទទួលការអនុញ្ញាតពីលោកពូទីននោះលោកត្រាំបានបាននិយាយថាគាត់គួរតែមិនបានធ្វើរឿងនេះនោះទេនៅក្នុងដំណើរដ៏គួរឲ្យភ្ញាក់ផ្អើលមួយតំណាងរាមអាមេរិកកាំងដើមកំណើតអាហ្វ្រិកខាងគណៈបកប្រជាធិបតេយ្យដ៏សំខាន់ម្នាក់បានផ្ដល់សេចក្តីកម្មកាលពីថ្ងៃពុធប្រឆាំងនឹងការតែងតាំងអ្នករួមការងាររបស់ខ្លួនគឺលោក Jeff Sessions សមាជិកប្រសិទ្ធភាពខាងគណៈបកសាធារណរដ្ឋលោកជេហ្វសេសិនស៍ត្រូវបានលោកប្រធាននាយកប្រដ័យជាប់ឆ្នោតដូណាល់ត្រាំតែងតាំងឲ្យធ្វើជារដ្ឋមន្ត្រីក្រសួងយុតិធធម៌សមាជិកប្រសិទ្ធភាពរដ្ឋញូវជឺស៊ីខាងគណៈបកប្រជាធិបតេយ្យលោកខូរីប៊ូខឺបានមានប្រសាសន៍ថាប្រសិនបើត្រូវតែងតាំងជាផ្លូវការលោកសមាជិកប្រសិទ្ធភាពសេសិនស៍នឹងត្រូវតម្រូវឲ្យស្វែងរកយុតិធធម៌ឲ្យស្ត្រីប៉ុន្តែកំណត់ត្រាអំពីប្រវត្
Sessions. Look Sessions, nâng trời kê đồng phân tha nâng ca biết thị smart khní đã bỏ bật chìa bộ rốt Amerikan, đã sở lành phết đuổi khní, nâng nẹ bật đồ phết. Bọn ta bật vọt rồi bỏ lúc bằng hành tha, lúc nâng mình thuở đuổi chân nụ tê. Lúc nâng trời đầm rơi oi ca biết thị bỏ chân out, bọn ta bật vọt rồi bỏ lúc bằng hành tha, lúc nâng mình thuở đuổi chân nụ lòi. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh John Lewis đã chia sẻ một rút này cho lần này thị sĩ vật bản mình bởi sát thả. Sẽ ở đoàn ám mỹ bạn bỏ chấm hiền từ một dạng khăn, chấp bố từ rộng xa một phép nâng dự tịch thua. Bần tay dương mình toàn xâm rạch bán cô đại được bỏ dương nơi lại tê. Dương chọn bỏ chấm hiền bần to từ mốc to từ tiệt. ប្រធានាធិបតីដែលនឹងចេញពីដំណែងនៃប្រទេសកម្ពុជាបានចេញសេចក្តីព្រមានមួយដល់មេដឹកនាំបរទេសទាំងអស់កុំឲ្យជ្រៀតជ្រែកនៅក្នុងដំណើរការបោះឆ្នោតរបស់ប្រទេសលោកខណៈដែលប្រធានាធិបតីអាហ្វ្រិកផ្សេងទៀតក្រុងនឹងជួបជាមួយនឹងលោកនៅថ្ងៃប្រហ័សនេះលោកយ៉ាហយ៉ាជេមេដែលបានដឹកនាំប្រទេសកម្ពុជាអស់រយៈពេល 22 ឆ្នាំបានមានប្រសាសន៍កាលពីថ្ងៃអង្គារនៅលើកញ្ចក់ទូរទស្សន៍របស់រដ្ឋាប្រទេសរបស់លោកអាចដោះស្រាយបញ្ហានេះដោយខ្លួនឯងបានចំពោះថាតើលោកគួរចោះចេញពីដំណែងបន្ទាប់ពីលោកបានចាញ់ឆ្នោតកាលពីខែធ្នូឬយ៉ាងណានោះហើយលោកក៏បានប្រមានទៅនឹងប្រឆាំងទៅនឹងការឃោសនានិងការផ្ដល់ព័ត៌មានមិនពិតដែលមានគោលបំណងធ្វើឲ្យខូចកិត្តិយសរបស់លោកផងដែរលោកចាមេបានចាញ់នៅក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីដ៏គួរឲ្យភ
400 នាក់ និង បាន បង្ខំ ឲ្យ បិត សាលារៀន ចិត 2000 ខ្នង ហើយ សាលារៀន មួយ ចំនួន ក្នុង ចំណោម នោះ កំពុង ប្រើ ប្រាស់ ជា ទី ជម្រក សម្រាប់ ក្រុម គ្រួសារ ដែល ត្រូវ ផ្លាស់ ប្ដូរ លំនៅ នេះ បយង តាម អ្នក តំណាង នៃ មូលនិធិ កុមារ អង្គការ សហប្រជា ជាតិ ដែល បាន និយាយ កាល ពី ថ្ងៃ ពុទ្ធ លោក ស្រី Maricel Rilandno នៃ អង្គការ UNICEF តំណាង ឲ្យ ប្រទេស យាម៉ែន បាន មាន ប្រសាសន៍ ថា នេះ គឺ ជា ឧទាហរណ៍ ចុង ក្រោយ បង្អស់ អំពី ថា តើ ការ វាយ ប្រហារ ទៅ លើ តំបន់ ស៊ីវិល បន្ត សម្លាប់ និង ធ្វើ ឲ្យ កុមារ រង របួស ក្នុង ប្រទេស យាម៉ែន យ៉ាង ដូច ម្ដេច ជំនួស ឲ្យ ការ រៀន សូត្រ កុមារ បែរ ជា មើល ឃើញ ការ ស្លាប់ សង្គ្រាម និង ការ បំផ្លិច បំផ្លាញ ទៅ វិញ
ផ្នែកសំខាន់មួយនៃសង្វាក់ចំណីអាហារត្រូវបានបញ្ចូលទៅក្នុងបញ្ជីប្រភេទសត្វដែលជិតផុតពូជរបស់ទីភ្នាក់ងារជលផលនិងសត្វព្រៃរបស់អាមេរិកដែលហៅកាត់ថា FWS សត្វខ្មុំធ្លាប់មានច្រើនពីពេញប៉ុន្តែឥឡូវនេះសត្វខ្មុំបានក្លាយទៅជាសត្វជិតផុតពូជទៅហើយនេះបើយោងតាមព័ត៌មានមួយដែលទីភ្នាក់ងារ FWS បានចេញផ្សាយធនធានគីពិភពលោកបានរកឃើញថាប្រទេសកម្ពុជាត្រូវដោះស្រាយការប្រឈមផ្នែកសារពើពន្ធ នឹងត្រូវធ្វើឲ្យមានតុល្យភាពផ្នែកហិរញ្ញវត្ថុក៏ដូចជាការធ្វើឲ្យបរិយាកាសធ្វើជំនួញល្អប្រសើរឡើងដើម្បីរក្សាកំណើនសេដ្ឋកិច្ចដែលនឹងចុះថយពី7%នៅឆ្នាំ2016មកនៅត្រឹម6.9%នៅឆ្នាំ2017លោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅកំណើនសេដ្ឋកិច្ចរបស់កម្ពុជាត្រូវបានធនធានគីពិភពលោកព្យាករណ៍ថានឹងធ្លាក់ចុះពី7%នៅឆ្នាំ2016មកត្រឹម 6.9%នៅឆ្នាំ2016មកត្រឹម 6.9%នៅឆ្នាំ2017និងឆ្នាំ2018ហើយកំណើននេះនឹងនៅបន្តធ្លាក់ចុះមកត្រឹមចំនួន 6.8%នៅឆ្នាំ2019នេះបើយោងទៅតាមរបាយការណ៍របស់ធនាគារពិភពលោកដែលបានចេញផ្សាយកាលពីថ្ងៃពុធនេះរបាយការណ៍ដែលមានចំណងជើងថាការរំពឹងទុកនានាទៅលើសេដ្ឋកិច្ចពិភពលោកស្ដីពីការវិនិយោគទុនខ្សោយនៅក្នុងពេល មិនប្រកាសប្រជាបាននេះដឹងថាកំណើនសេដ្ឋកិច្ចប្រទេសកម្ពុជានៅបន្តមានភាពខ្លាំងដដែលបើទោះបីជាមានការថយចុះបន្តិចបន្តួចពី7%នៅឆ្នាំ2016មក6.9%នៅឆ្នាំ2017ការនាំចេញសម្លៀកបំពាក់ដែលមានសន្ទុះខ្លាំងសកម្មភាពសាំងសង់និងជំនួញអចលនទ្រព្យដែលនៅមានភាពរស់រវើកបានបន្តជួយទប់ការធ្លាក់ចុះនេះឲ្យមានកម្រិតទាបក្នុងការព្យាករណ៍នេះកម្ពុជានឹងជួបបញ្ហាប្រឈមជាច្រើន ដែលត្រូវកែសម្រួលដើម្បីរក្សាកំណើនសេដ្ឋកិច្ចរបស់ខ្លួនបញ្ហាទាំងនោះរួមមានការប្រឈមផ្នែកសារពើពន្ធអតលយភាពហិរញ្ញវត្ថុនិងកំណែតម្រង់រចនាសម្ព័ន្ធនានានៅក្នុងការដោះស្រាយបញ្ហាសារពើពន្ធកម្ពុជាត្រូវធ្វើឲ្យមានភាពប្រសើរឡើងនៅក្នុងការប្រមូលផ្ដុំប្រាក់ចំណូលនិងពន្ធដើម្បីកែសម្រួលអតលយភាពហិរញ្ញវត្ថុកម្ពុជាត្រូវការការឃ្លាំមើលការអនុវត្តបទបញ្ជីឲ្យបានប្រសើរជាងមុនហើយកម្ពុជាត្រូវការជាចាំបាច
ដែលត្រូវបានរីកាដោយអង្គការតម្លាភាពពិភពលោកនៅឆ្នាំ2015ដែលត្រូវបានចាត់ចូលក្នុងប្រទេសដែលត្រូវតែពង្រឹងសារពើពន្ធនិងអតលយភាពហិរញ្ញវត្ថុនេះការកែតម្រង់រចនាសម្ព័ន្ធការធ្វើឲ្យបរិយាកាសធ្វើជំនួយល្អប្រសើរគឺជាចំណុចអាទិភាពរបស់កម្ពុជាដោយសារតែប្រទេសនេះបានស្ថិតក្នុងចំណាត់ថ្នាក់ទាបដល់គួរឲ្យកត់សម្គាល់នៅក្នុងសន្ទស្សន៍នៃការយល់ដឹងអំពី អំពើពុករលួយឆ្នាំ2015ដែលត្រូវបានរីកាដោយអង្គការតម្លាភាពអន្តរជាតិនិងសូចនាករដែលបង្ហាញពីអភិបាលកិច្ចនានាប្រទេសជាច្រើនផ្សេងទៀតក្នុងតំបន់អាស៊ីខាងកើតនិងប៉ាស៊ីហ្វិកដែលត្រូវតែកែលម្អបរិយាកាសធ្វើជំនួញដើម្បីឲ្យសេដ្ឋកិច្ចកើនឡើងរួមមានប្រទេសឡាវមីយ៉ាន់ម៉ាប៉ាពូញូហ្គីណេទីម័រលីសនិងប្រទេសតូចៗផ្សេងទៀតស្ថិតក្នុងកោះប៉ាស៊ីហ្វិកលោកបណ្ឌិតចាប់ស្ថារិតអ្នកស្រាវជ្រាវជាន់ខ្
ដោយសារតែវិស័យទេសចរណ៍នៅតែបន្តកើនឡើងការនាំចេញសម្ភារបំពាក់និងវិស័យសំណង់នៅតែមានស្ថិរភាព អញ្ចឹងយើងអាចរសារនៅកដាលខេគីទីស្ទងទី5%ដល់6.9%ទៅ7%រយនឹងជាអត្រាមួយដែលយើងអត់មានការអីប្រួយបារម្ភទេយ៉ាងណាក៏ដោយដើម្បីរសារកំណើនសេដ្ឋកិច្ចរបស់កម្ពុជាដែលនឹងថយចុះក្នុងចំនួនតិចតួចចាប់ពីឆ្នាំ2017នេះដល់ឆ្នាំ2019ធនាគារពិភពលោកបាននឹងថាការវិនិយោគក្នុងផ្នែកហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់គឺជាចំណុចអាទិភាពសម្រាប់កម្ពុជា ប្រទេសកម្ពុជាក៏ត្រូវពង្រឹងគុណភាពអប់រំនិងត្រូវការពីមិនឲ្យមានការបំផ្លាញបរិស្ថានដោយហេតុថាបញ្ហាបរិស្ថានអាចនឹងធ្វើឲ្យខូចដល់ស្ថិរភាពនិងកំណើនសេដ្ឋកិច្ចនាពេលអនាគតនៅពេលដែលកំណើនសេដ្ឋកិច្ចកម្ពុជាត្រូវបានព្យាករថានឹងថយចុះតិចតួចនោះកំណើនសេដ្ឋកិច្ចសកលលោកត្រូវបានធនាគារពិភពលោកព្យាករថានឹងមិនមានការកើនឡើងខ្លាំងផងដែរការព្យាករណ៍របស់ធនាគារពិភពលោកបាននឹងបន្ថែមថាល្បឿនកំណើនសេដ្ឋកិច្ចពិភ
ពាណិជ្ជកម្មពិភពលោកដែលនៅមានភាពអាប់អួរការវិនិយោគដែលមិនសូវមានសន្ទុះខ្លាំងនិងការបង្កើនគោលនយោបាយដែលកាន់តែមានភាពមិនប្រកបប្រជាបានរួមចំណែកធ្វើឲ្យកំណើនសេដ្ឋកិច្ចពិភពលោក
មានភាពយឺតយ៉ាវនៅឆ្នាំ 2017នេះរបាយការណ៍របស់ធនាគារពិភពលោកបានដឹងថាសកម្មភាពផលិតកម្មដែលគេរំពឹងថានឹងងើបឡើងវិញនៅសហរដ្ឋអាមេរិកនឹងរួមចំណែកតិចតួចដល់ការកើនឡើងនៃសេដ្ឋកិច្ចសហរដ្ឋអាមេរិកពីកំណើនជាមធ្យម 6.6%ដែលជាអ្នកវិនិយោគនិងផ្ដល់ជំនួយដល់ធំរបស់កម្ពុជាត្រូវបានធនាគារពិភពលោកទូទាយថាកំណើនសេដ្ឋកិច្ចរបស់ប្រទេសនេះធ្លាក់ចុះមកត្រឹម 6.7% នៅឆ្នាំ 2020ដោយសារតែការវិនិយោគទុនបន្តធ្លាក់ចុះបើទោះបីជាប្រទេសនេះបន្តប្រឹងប្រែងធ្វើឲ្យសេដ្ឋកិច្ចរបស់ខ្លួនមានតុល្យភាពឡើងវិញសម្រាប់ឆ្នាំ 2007កំណើនសេដ្ឋកិច្ចរបស់ប្រទេសនេះត្រូវបានធនាគារពិភពលោកព្យាករថានឹងបន្តធ្លាក់ចុះមកនៅត្រឹ
2%នៅឆ្នាំ2018និង2019ការធ្លាក់ចុះបង្ហាញឲ្យឃើញថាប្រទេសចិនបានប្រឈមនឹងការចុះថមថយនៃតម្រូវការពីក្រៅប្រទេសហើយពិសេសជាងនោះទៅទៀតគឺការវិនិយោគពីវិស័យឯកជនដែលមានលក្ខណៈកាន់តែយឺតយ៉ាវលោកបណ្ឌិតចាប់ស្ថារិតអ្នកស្រាវជ្រាវជាន់ខ្ពស់ផ្នែកសេដ្ឋកិច្ចនៃវិទ្យាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការនិងសន្តិភាពបន្ថែមថាទោះបីជាកំណើនសេដ្ឋកិច្ចសហរដ្ឋអាមេរិកកើនក្នុងសន្ទុះមួយមិនសូវខ្លាំងហើយកំណើនសេដ្ឋកិច្ចចិននៅតែបន្តធ្លាក់ចុះសេដ្ឋកិច្ចប្រទេសកម្ពុជានឹងមិនរងឥទ្ធិពលខ្លាំងក្លាពីប្រទេសមហាអំណាចទាំងពីរនេះទេដោយសារកម្ពុជាមានទំនាក់ទំនងសេដ្ឋកិច្ចជាច្រើនទៀតជាមួយប្រទេសក្នុងតំបន់និងប្រទេសមហាអំណាចផ្សេងផ្សេងទៀតលោកបន្តថាសេដ្ឋកិច្ចប្រទេសកម្ពុជាក៏នឹងបន្តមានលំនឹងដោយសារការបង្កើនគម្រោងវិនិយោគរបស់ប្រទេសជប៉ុនមកកាន់ប្រទេសកម្ពុជាពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ក្រុមហ៊ុនអាកាសចរអ៊ីរ៉ង់ Air ទទួលបានយន្តហោះមួយគ្រឿងក្រោយពេលដែលអ៊ីរ៉ង់បានចុះកិច្ចព្រមព្រៀងអាវុធនុយក្លេអ៊ែរកាលពីឆ្នាំ2015ជាមួយនឹងលោកប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ានិងមេដឹកនាំប្រចាំប្រទេសដទៃទៀតយន្តហោះមួយគ្រឿងនេះស្ថិតក្នុងចំណោមយន្តហោះទាំង100គ្រឿងដែលទិញពីក្រុមហ៊ុន Airbus និងត្រូវបានលាបពណ៌ជាមួយនឹងរូបសញ្ញារបស់ក្រុមហ៊ុនអាកាសចរ Iran Air ហើយយន្តហោះនេះនឹងចាប់ផ្ដើមដាក់ឲ្យធ្វើការហោះហើរនៅក្នុងស្រុកនៅថ្ងៃសៅរ៍នេះប្រធានក្រុមហ៊ុន Iran Air លោក Farhad Favaresh បានថ្លែងថាយន្តហោះថ្មីទាំងនេះនឹងអនុញ្ញាតឲ្យក្រុមហ៊ុនរបស់លោកធ្វើទំនើបកម្មបន្តិចម្ដងនៅក្នុងប៉ុន្មានឆ្នាំខាងមុខនេះសភាជាន់ទាបរបស់សូម៉ាលីដែលបានបោះឆ្នោតជ្រើសរើសប្រធានដដែលរបស់ខ្លួនកាលពីថ្ងៃពុធដែលជាមន្ត្រីកម្ពូលបំផុតដែលត្រូវបានជ្រើសរើសនៅក្នុងដំណើរការបោះឆ្នោតការបោះឆ្នោតនោះត្រូវបានពន្យាពេលនិងរងការចោទប្រកាន់ថាមានការទិញសញ្ញាឆ្នោតថែមទៀតផងលោកមូហាម៉េតអូស្មែនចាវារីបានឈ្នះឆ្នោតជុំទី1ជាមួយនឹងសម្លេងគាំទ្រចំនួន141ក្នុងចំណោមសញ្ញាឆ្នោតចំនួន259គូប្រជែងដ៏ប្រកៀកប្រកិតរបស់លោកគឺលោកអាហ៊ីរ៉ាស៊ីតមូហាម៉េតឌីគីហ៊ីតរីកទទួលបានសម្លេងឆ្នោតគាំទ្រចំនួន97ពីដំបូងឡើយការបោះឆ្នោតនេះគ្រោងនឹងធ្វើឡើងនៅថ្ងៃទី20ខែសីហាប៉ុន្តែត្រូវផ្អាកទៅវិញដោយសារការពន្យាពេលបោះឆ្នោតជ្រើសរើសសមាជិកសភាជាន់ទាបទាំង275នាក់ដំណើរការនេះត្រូវបានសហគមន៍អន្តរជាតិរិះគន់ថាមិនអនុវត្តបានត្រឹមត្រូវដែលរួមបញ្ចូលទាំងការសូកប៉ាន់និងការបំផិតបំភ័យផងដែរកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com